Chấm điểm xuống bong bồn chụp nụ chia từ đó ở lần này giờ này vừa đầm nào round around play con càng phần let's begin come here mà lấy giờ vừa đầm nào tới càng tầm bom lại thằng đó vừa nào ở lần này ông này công vô cho làm cà phê đồng bố trong cái thằng nó bị chia chở cà bít chia xi măng cái chán bong bồn hay thằng lơ này với cái spray con cá này về đọc sụp trục cua mình tệ hay mình lục phải nó mình lục mình về mình lục chắc tự dưng mà lên chỉ là đã khu xa dân coi cái chó cái cứ chẹt xe thì mình tự được hưởng đó mà là nó dân gồ lên chẳng mà let me tell you aboutตึกในขังกราวนี่คือเวียเรียเลยยังก็เคยđẩyนี่คือเวียรึงแต่เอาตามchơi bị chặt bảo con phố như đào từ mờ xong rồi chia thìขังกราวนี้บอลคือชีเป็นมินตึกให้มินไตรได้แต่ไตรlà tôiคนท้ายเอาไว้ได้ยืนเรียงวันจัดมันเป็นตู้คือกล่องเนี่ยกล่องเล็กเป็นกล่องนี้เคยอ่านบ่ายังเคยยังเกี่ยวคือสำรามบ่าgiờ mình cùi chảo thế ná bông ổn bà cái cà chó sầm đam nơi cái lại dùng nỉ thanแบบนี้เวียวิธีไอ้โคยสอบพลพีbà cho bọn anh chào lót em chào đã bà chào nó thông sầm ram bà nên trắng sầm rạp thung sầm rám cứ phải cho muối đạm mùi và tao tam đam chơi này tràn mà nhiều trong trồiมันphải làm sao thung sầm rám đó thấy sao tại thung sầm rám on miền sầm rám này miền tỉnh tôi dừng ai chọn bàn việc mình này để kì mình rồi chó thế ná một ổn này vềខ្លះវាពិបាក describe នៅ feeling ដែលយើងមាននៅពេលឥឡូវនេះពីព្រោះថាអារម្មណ៍ដែលយើងមានពេលនេះគឺវារីករាយស្រស់ថ្លាហើយនឹងរំភើបប្លែកមិនធ្លាប់ជួបនៅទិដ្ឋភាពដែលយើងធ្លាប់មានពីមុនមកគឺអត់ដែលមកសម្រាប់ខ្ញុំណាអត់ដែលមកកន្លែងអញ្ចឹងទេវាប្លែកចឹងបងប្អូនដែលទស្សនាវីដេអូនេះអាចថាមើលទៅថាធម្មតាចឹងទោះតែយើងអញ្ជើញមកតោះបានវាដឹងថាវាប្លែកប៉ុណ្ណាណាបងប្អូនបាទហើយយើងមកតទៀតចឹងគឺកញ្ចក់បាទគឺកញ្ចក់មួយហ្នឹងគឺពួកគាត់មិនគិតលុយទេតែបើសិនតែយើងមកអញ្ចឹងយើងអាចថាញ៉ាំរបស់គាត់អញ្ចឹងណាបាទដើម្បីជាការជួយដូចថាសម្រួលដល់សេដ្ឋកិច្ចគាត់បានរកស៊ីខ្លះអញ្ចឹងណាខ្ញុំធ្វើដូចខ្ញុំអីពួកខ្ញុំដាក់បាយដាក់កាទេដាក់ភួយវងមកអញ្ចឹងគិតអត់បានទេហ្នឹងហើយដោយសារអីដោយសារពួកខ្ញុំអត់សូវមានថវិកាអញ្ចឹងណាអញ្ចឹងហើយទៅដូចថារៀងសំចៃបន្តិចណាបងប្អូនបាទឥឡូវយើងcontinueទៅទៀតចឹងការដើរនៅក្នុងព្រៃកោងកាំងនេះវាដូចថាវាឆ្ងាយដែរណាយើងមើលទៅច្រើនចុះអ្វីដែលយើងមានអារម្មណ៍ថារំភើបនោះគឺពេលដែលយើងដើរបណ្ដើរគឺមានសំឡេងស្មាច់ដែលគាត់ដឹកភ្ញៀវទេសចរជុំវិញព្រែកបាទព្រែកហ្នឹងបាទ
អ្វីដែលពិសេសនោះបងប្អូនដឹងទេថាសំឡេងអីគេគឺសំឡេងសត្វព្រៃបាទវាយំតាមដើមឈើណាយើងស្ដាប់មើលទៅបាទលងលោចដូចថាដូចយើងនៅក្នុងភពមួយចឹងអានោះថាយើងចេះដាក់អារម្មណ៍ដល់ពេលអញ្ចឹងទៅវាមានអារម្មណ៍ថាដូចយល់ដូចជំនុកថាក្នុងភពមួយចម្លែកបាទហ្នឹងហើយអូនោះស្មាច់មកហើយបងប្អូនបាទសំឡេងមកយើងដល់កន្លែងចំណុចដល់ហើយកន្លែងនេះច្រើនគេចុះដែរ10ហើយគេចុះនេះឡើងបាទលេខដែរដល់ចុងដែរយើងចូលចំណាំឥឡូវទាំងអស់គ្នាអញ្ជើញមកមើលក្នុងកញ្ចក់ទាំងអស់គ្នាក្នុងកញ្ចក់នេះគឺមានតែកណ្ដាក់ធំទលាយហើយឈើមុំណាបងប្អូនមុំណាអត់ងាយបាក់អីទេណាវា5-10នេះអីគឺមួយអេមមកអង្គុយគឺមួយអេមបណ្ដោយហើយអ្វីដែលពិសេសនោះគឺកញ្ចក់អត់កាត់លុយទេចំណេញមែនទេអញ្ចឹងយើងអាចថាទិញតែម្ហូបគាត់ឬក៏យើងជួលកាទេអញ្ចឹងណាយើងអាចយកម្ហូបខ្លួនឯងមកញ៉ាំក៏បានបាទហ្នឹងហើយអញ្ចឹងវាល្អម្យ៉ាងដែរបាទឥឡូវយើងទៅវិញទាំងអស់គ្នាណាឥឡូវយើងធ្វើមកទៅវិញទៀតចប់ត្រឹមហ្នឹងហើយមកហើយយើងធ្វើដំណើររឿងលឿនបន្តិចដើរមកអូខេចឹងបន្តិចទៀតយើងនឹងធ្វើដំណើរទៅកាន់ឆ្នេរសមុទ្រមួយឈ្មោះថាឆ្នេរប៉ាក់ខ្លងអញ្ចឹងឆ្នេរហ្នឹងគឺដូចនៅក្រុងសែននុអញ្ចឹងបាទអញ្ចឹងយើងបន្តិចទៀតយើងទៅឥឡូវយើងធ្វើដំណើរទៅកាន់យានជំនិះរបស់យើងវិញកាមេរ៉ាតិចមកអញ្ចឹងប៉ុណ្ណឹងចុះកុំឲ្យខាតពេលវីដេអូយូរជម្រាបលាបងប្អូនអញ្ចឹងបន្តិចទៀតបាទបន្តិចទៀតយើងនឹងធ្វើដំណើរទៅកាន់ឆ្នេរប៉ាក់ខ្លងបន្តទៀតហើយនឹងមានវីដេអូជូនបន្តទៀតបាទសូមអរគុណជម្រាបសួរបងប្អូនបាទ